សំកាត់ប្រសាសន៍ដោយសារតែយោងទៅតាមដែលអាយដមប្រធានគណៈកម្មការលោកមានប្រសាសន៍អមិញមិញពីបញ្ហាបង្គោល185អញ្ចឹងខ្ញុំបាទរាជកម្រិនជាតំណាងរាជនៅមណ្ឌលខេត្តស្វាយរៀងហើយពីបញ្ហាហ្នឹងអស់លោកបងប្អូនដែលជាអ្នកកាសែតជាតិអន្តរជាតិជាពិសេសប្រធានគណៈកម្មការដែលធ្វើកិច្ចការងារហ្នឹងខ្ញុំបានធ្វើប្រទេសនឹងព្រឹត្តិការណ៍ថ្ងៃទី28អាយដមជ្រាបអញ្ចឹងនៅពេលនេះខ្ញុំមិនជាអ្នកជំនាញខាងអញ្ចឹងទេប៉ុន្តែខ្ញុំក៏មិនងងដល់ថ្នាក់ថាមិនបានដឹងអីមិនអស់ទេខ្ញុំនឹងបង្គោល203ដែលជាបង្គោលនៅក្នុងតំបន់គេហៅ H12 នៅក្នុងប៉ុស្តិ៍ហ្នឹងគឺថាតាមពិតដែលខ្ញុំទៅហ្នឹងគឺកាលពីប្រហែលអាទិត្យមុនខ្ញុំទៅវៀតណាមដែលធ្វើផ្លូវនេះទីនោះគេប្រាប់ថាភ្នំដូនតាហ្នឹងគឺជាដីរបស់ខ្មែរពីហ្នឹងនៅទីនោះថាហ្នឹងជាភ្នំជាដីរបស់ខ្មែរឥឡូវបាទប៉ុន្តែឥឡូវខ្ញុំកាត់ប្រសាសន៍ព្រោះថាតំបន់ហ្នឹងវាមានបញ្ហាជាមួយនឹងខ្ញុំហើយខ្ញុំមានបញ្ហាហ្នឹងលោកឲ្យខ្ញុំនិយាយចប់ឲ្យដល់មកខ្ញុំនិយាយចប់ខ្ញុំដឹងហើយមិនបាច់និយាយទេអាពេលប៉ុន្តែខ្ញុំចង់សួរថាអញ្ចេះអាយដមខ្ញុំចង់សួរថាអាយដមឲ្យខ្ញុំសួរសិនមើលអាយដមគង់ពេលខ្ញុំឲ្យសួរប៉ុន្តែសួរឥឡូវខ្ញុំសួរថាក្រសួងមហាផ្ទៃនៅពេលដែលក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដែលជាអ្នកទីដែលអ្នកនាំពាក្យរបស់ក្រសួងមហាផ្ទៃលោកមានប្រសាសន៍ថានៅតំបន់នោះគឺមិនទាន់មានការដោះស្រាយនៅមានន័យថានៅប្រទីបបតុងឡើយមិនទាន់ដោះស្រាយចុះហេតុអីបានជាទីហ៊ានយួនប្រជាជនយួននឹងមកវាយខ្មែរនៅលើតំបន់របស់ខ្មែរកាន់កាប់ខ្ញុំសូមសួរជំនួសប៉ុណ្ណឹងឥឡូវអាយអាដាមសួរថាអានឹងជាតំបន់សជាតំបន់ដីវៀតណាមឬក៏ជាតំបន់ដីខ្មែរឥឡូវសូមមានតើហើយបាទខ្ញុំចង់ឆ្លើយជូនលោកមិនចាំបាច់បន្តសំណួរទេខ្ញុំដឹងហើយលោកចាំធូរអីហើយថារឿងនឹងអាយអាដាមសូមជ្រាបណាស់អាបកូល203យើងដើមរួចហើយ202ក៏យើងដើមរួចហើយយើងមិនទាន់ដើមអាបកូលតម្រុយបំពេញបន្ថែមរវាង202 203ទាំងឡើយទេយើងអត់ទាន់និយាយគំងតចចាហើយអត់មានចាស់ខ្ញុំបញ្យល់រួចអត់មានឆ្លើយកាត់ទេអត់មានយើងកំពុងតែអាចចរចាដើម្បីប៉ុន្តែកន្លែងនេះយើងដឹងថាវៀតណាមមានធ្វើស្រែចូលនៅក្នុងដីយើងធ្វើយូរតាមគោលការណ៍ថ្ងៃ17មករាឆ្នាំ1995អ្នកណាធ្វើនៅណានៅក្នុងយើងអត់មានទុកឲ្យគេលុកត្រាតែយើងបោះបង្គោលខណ្ឌព្រមសម្រាប់រួចធ្វើបែបបទបច្ចេកទេសឲ្យគេប្រកបដីនឹងមកយើងវិញអានេះគឺជាគោលការណ៍ដែលយើងអាចធ្វើគ្នាខាងណាខេត្តមិនថាធំតាឡៃនៅអីស្វាយរៀងនេះខេត្តណាទៀតក៏អញ្ចឹងដែរនៅអីតាកែក៏យើងអញ្ចឹងនៅខេត្តកំពង់ចាមក៏យើងមានចំការកស៊ូវាធ្វើចូលដីយើងគេមិនទាន់បានប្រកាសឲ្យយើងក៏មានប៉ុន្តែអានេះជាគោលការណ៍យើងទុកឲ្យគេធ្វើចប់យ៉ាងហើយព្រោះអានេះជាសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីទាំងពីរនៅខ្ញុំនេះឲ្យរួចទាំងអស់បែបបាត់ទាំងអស់យើងចង់ធ្វើតែម្ដងតិចធ្វើប៉ុន្តែគេធ្វើអត់ទេតើរួចប៉ះមួយខែហ្នឹងបានធ្វើការគាត់ដីឲ្យគ្នាដូច្នេះអា202 203ដែលអារម្មណ៍ទៅមើលវាមិនទាន់រួចអាស្រេនឹងស្រេនវៀតណាមមិននៅកាន់កាប់វានៅកាន់កាប់ពីមុនមកវាធ្វើរហូតដល់ឥឡូវវាមានសិទ្ធិការពារអាដីដែលវាធ្វើកាន់កាប់យ៉ាងនេះបើយើងស្នើបើដៃដល់ប្រាប់ខ្ញុំថាកន្លែងនឹងជិះវាទៅកុំដដែលមើលលោកតែប៉ុន្តែមើលបកគោ203អត់មានអាហារគាត់ទេអានឹងគឺច្បាស់យើងអត់មានអាហារគាត់ព្រោះយើងភ្នោខ្មោចព្រោះខ្មោចដែលយើងពេលយើងធ្វើបង្គោលប្របស់បង្គោលព្រំដែនណាភ្នោខ្មោចនេះវានៅរៀបដីអាយដាំទៅមើលឃើញហើយរៀបដីគ្មានអ្នកណាដឹងថាខ្មោចនៅក្របដីនឹងទីអត់មានអ្នកណាដឹងថាខ្មោចនៅក្របដីនេះដល់រួចទៅបានទៅសែនព្រេនពីលើទៅបានយើងដឹងយើងស្នើថាមកអីទេបងដែរគាត់ទៅបាត់បារម្ភខ្ញុំក៏រោដីសងឲ្យមកវិញគាត់ទៅប្រខិតឲ្យនឹងទឹកខាងនឹងខាងគេទៅខាងយើងមានដីមិនខ្វះទេសងឲ្យលោកអរគុណអាយដាំខ្ញុំម្ដងអញ្ចឹងខ្ញុំសូមសួរថាអាលឹកសំណួរដូចខ្លីហើយឆ្លើយដូចខ្លីគឺខ្ញុំសួរថាតំបន់នេះមានបញ្ហាបាទមានបញ្ហាដែលព្រឹត្តិការណ៍ដែលគេវាយខ្មែរនៅលើទឹកដីរបស់ខ្មែរហ្នឹងសួរថាអាយដាំមានប្រសាសន៍ថាតើអាហ្នឹងវាខ្មែរខុសឬក៏យួនខុសទេអាយដាំលើគោលការណ៍គេថាអ្នកហ្នឹងគេនៅគ្រប់គ្រងនៅឡើយគេនៅគ្រប់គ្រងនៅឡើយព្រោះជាគោលការណ៍យើងអនុញ្ញាតឲ្យគេនៅរក្សាការគ្រប់គ្រងនៅឡើយគេអត់ទាន់ប្រកល់មកឲ្យយើងទេអាយើងមានបើសិនជារួចទៅអាដីនេះជាដីខ្មែរអានោះខ្ញុំអត់មានថាខុសទេណាជាដីខ្មែរប៉ុន្តែលុះត្រាតែយើងបំពេញបែបបទទាំងអស់បោះពុំបោះបកគោលខណ្ឌព្រំសីមានៅខេត្តស្វាយរៀងនឹងរួចអស់គេទៅប្រកល់ដីនេះឲ្យយើងអត់មានដូចទេគេប្រកល់ឲ្យយើងអានោះអាយដាំចង់ទៅមើលថ្ងៃណាក៏គ្មានណាប៉ះពាល់ដល់អរគុណអាយដាំបើហើយជាអាយដាំមានប្រសាសន៍ហ្នឹងគឺខ្ញុំទៅទទួលគាត់ព្រោះអាយដាំបានទៅផ្ទាល់ដូចខ្ញុំកាលពី2-3សប្តាហ៍មុនខ្ញុំជួយអាយដាំខ្ញុំទៅម្ដងទៅហើយដោយសារវិជារៀននៅទីនោះលោកមកទូរស័ព្ទមកខ្ញុំក្នុងនាមខ្ញុំជាអ្នកតំណាងរៀននៅក្នុងមណ្ឌលហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំទៅផ្ដោតដែលអាយដាំថាមានប្រសាសន៍មិញ
ั้นคือขีมตดอที่นงเวียดนามครูนไอ้ที่เห็นเวียดนามครูนไอ้บ้านปราบทำไมปราบตาอันนี้อันนี้ได้ขมายนี่พโนจับพโนนี่คือได้บอกขมายกวัดนี่ยัยได้ครูนไอ้แต่อาถนอได้กบงได้บอกกอได้ตำบงกาได้ปีกบงได้เชื่อนั่นคือตะยุนกวัดยัยครูนไอ้ฉันเขียนไม้ดาวจับพี่อพโนนั่งรอโฮดอลเตอร์อะไรบอกกูละเลขปีระเบยเขียนดาวบานใบสับดาหมุนปัญหาคราวนี้ได้มีปัญหาชนายที่ไหนที่บอกไปผมไปนั่งคือเขียนดาบานให้ไอ้ดอมมีภาษาท่าเกมันอ่ะมันคอเต้เลยไปได้ยังได้ตัวเมื่อปกูปีร้อยใบปัญหาเขียนดาดอลฟองดาตัวเราปกูนั่งเกมมันน้อยดาฟองนั่งบาดเจ็บสักเป็นแบบไปใบนั่งอาเลือกมันเขียนดาตัวบานนั่งเมื่อเขียนมันดังได้นะปัญหาเบื่อยืมไอ้ดอมตัวเมื่อปกูปีร้อยใบนั่งพยายามเมื่อสุดข้ามพอได้นั่งจมพีตรองเอาเมื่อสุดข้ามพอได้บานจะให้บานดักเชื่อมสุดเรียบหรือไอ้ดอมมันไอ้ดอมเมื่อน้องประกอบสอบสายประกอบเฟซบุ๊กได้แต่เก็บเงี้ยหายคือเขียนในที่นี้ยำตาน้องเนี้ยตาเต้กันไหลได้บังกูละตีปีรอยใบแต่เขียนดาใบสับดาหมดภายในบางทีบางทีจริงบานใบสับดาหมดก็เอาเบื่อก็เอาจังเบื่ออันนั้นท้องน้าไปทางยังปันตาเรื่องนี้เกี่ยมันอะไรต่างจะเขียนสมการเนี้ยปีไอ้ดอมเตยสอมตรีหนึ่งเนี่ยดอมนางเรียพ้องโดยท่าคลำซาร่วมในการเทอสันสัตสาปอนเมียนไทยนี่คือพระเราตื่นเลือกการบังหายแผ่นตีนี่ตารัฐบิบาลโยตบอบังโกพรมได้นี่แผ่นตีขนาดนาจังบานดอสไลบานบังหายเรื่องแผ่นตีให้ปัญหาประชาชนสำนัวแต่ตรงตัวหนึ่งวิวิทย์ตุนนอกการประชุมมกนาดักเนื้อนุวิจารุมวยเทียดจังโยธาโดยเชี่ยประชาชนเลยจะเจ๊กเนี่ยดังดาวเรื่องนี่คือปรามประมุ่ยเมาเทียดมันจบพองสมการเนี้ยจังสมไปเรียนในการเพื่อสันสัตว์สายนั่งโดยเฉียบจะปีเมาไง